បន្តហើយយើងមានព័ត៌មានថានៅថ្ងៃនេះនៅឯភូមិឃ្លាំងសាំងសង្កាត់រស័យកៅគឺមានអគិភ័យឆាបឆេះផ្ទះបងប្អូនប្រជាពលរដ្ឋហើយនៅក្នុងនោះគឺផ្ទះមួយខ្នងឆេះទាំងស្រុង2ខ្នងឆេះអស់ពាក់កណ្ដាលហើយនឹង4ខ្នងផ្សេងទៀតត្រូវភ្លើងឆេះរោលហើយចាស់ទីតាំងផ្ទះឆេះនេះគឺនៅខាងជើងឃ្លាំងសាំងសូគីមិចជួរមាត់ទន្លេតាមផ្លូវជាតិលេខ5ភូមិឃ្លាំងសាំងសង្កាត់រស័យកៅខណ្ឌរស័យកៅហើយនៅក្នុងព្រឹត្តិការណ៍ដែលបានកើតឡើងនេះគឺថាអាជ្ញាធរមានសមត្ថកិច្ចលោកនៃបន្តានាយការិយាល័យបង្ការអំពើអគ្គិភ័យព្រមទាំងសមត្ថកិច្ចពាក់ព័ន្ធក៏បានចូលទៅធ្វើអន្តរាគមន៍ក្នុងព្រឹត្តិការណ៍នោះផងដែរចា៎យើងមានព័ត៌មានជាបន្តគឺព័ត៌មានសេដ្ឋកិច្ចហើយលោកស៊ីមន្ធីលោកនឹងធ្វើការរាយការណ៍អំពីព័ត៌មានសេដ្ឋកិច្ចចា៎រងចាំរូបភាពពីលោកស៊ីមន្ធីចាជំរាបសួរលោកមន្ត្រីចាបាទជំរាបសួរអ្នកនាងនារដ្ឋនិងទស្សនិកជនដែលកំពុងតាមដានប៉ុស្តិ៍ព័ត៌មាន CNC ទាំងអស់បាទចាយើងមានទំនាក់ទំនងពាណិជ្ជកម្មជាមួយនឹងបណ្ដាប្រទេសជាច្រើនដែរហើយនៅថ្ងៃនេះនាងខ្ញុំចង់ជម្រាបសួរលោកអំពីពាណិជ្ជកម្មរវាងកម្ពុជានិងជប៉ុនតើដំណើរការដល់ណាហើយចាវិវត្តដល់ណាហើយពាណិជ្ជកម្មយើងចាបាទតកតទៅនឹងព័ត៌មាននេះដែរកាលពីរសៀលថ្ងៃទី12ខែសីហាឆ្នាំ2013នេះឯកឧត្តមទេសរដ្ឋមន្ត្រីចោមសិទ្ធិរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានទទួលជួបជាមួយនឹងលោកខាងតំណាងភាគីជប៉ុនលោកម៉ាសាតស៊ូគូដែលជាតំណាងប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកនៃលេខាធិការអង្គការមិចហ្វិចដែលមានមូលដ្ឋាននៅទីក្រុងបាងកកនិងលោកម៉ាកាស៊ូមីដែលជាទីប្រឹក្សាពិសេសរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចពាណិជ្ជកម្មឧស្សាហកម្មជប៉ុនរួមជាមួយនឹងលោកគីយ៉ូតាកាដែលជាប្រធានអង្គការពាណិជ្ជកម្មក្រៅប្រទេសជប៉ុនប្រចាំនៅកម្ពុជាហើយនៅក្នុងកិច្ចជំនួបនោះលោកគីយ៉ូតាកាប្រធានអង្គការពាណិជ្ជកម្មក្រៅប្រទេសជប៉ុននឹងបានបង្ហាញពីរបាយការណ៍ស្រាវជ្រាវរបស់អង្គការទៅលើការអភិវឌ្ឍថ្មីនៃហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចរបស់កម្ពុជានិងបានលើកឡើងពីគោលនយោបាយរបស់នាយករដ្ឋមន្ត្រីជប៉ុនថ្មីដែលផ្ដោតសំខាន់ឲ្យអ្នកវិនិយោគិនធំរបស់ជប៉ុននឹងមកវិនិយោគឲ្យកាន់តែច្រើននៅក្នុងតំបន់អាស៊ានជាពិសេសនោះគឺប្រទេសកម្ពុជាផងដែរហើយអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺខាងភាគីជប៉ុនបានសម្ដែងការអបអរសាទរចំពោះភាពជោគជ័យរបស់កម្ពុជាក្នុងការរៀបចំការបោះឆ្នោតជាតិនេះកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013នេះបាទចា៎ហើយជាមួយគ្នានោះឯកឧត្តមចោមសិទ្ធិទេសរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មឯកឧត្តមបានលើកឡើងអំពីប្រទេសជប៉ុនគឺជាដៃគូសេដ្ឋកិច្ចពាណិជ្ជកម្មនិងវិនិយោគដ៏សំខាន់ជាមួយបណ្ដាប្រទេសអាស៊ានតាមរយៈក្របខ័ណ្ឌជាច្រើនដូចជាក្របខ័ណ្ឌមិចមេគង្គជប៉ុនក្របខ័ណ្ឌមហាអនុតំបន់មេគង្គ GMS និងអាស៊ានជប៉ុនជាដើមហើយជាមួយគ្នានោះឯកឧត្តមក៏សង្ឃឹមយ៉ាងមុតមមថាបណ្ដាវិនិយោគកម្ពុជានឹងទទួលបានវិនិយោគកិនធំជប៉ុនបន្ថែមទៀតជាពិសេសហ្នឹងគឺវិនិយោគកិនជប៉ុនហ្នឹងអាចនឹងមកបណ្ដាក់ទុននៅតំបន់សេដ្ឋកិច្ចពិសេសរបស់កម្ពុជាបាទចា៎ហើយលោកស៊ីមន្ទីតាមមានព័ត៌មានអ្វីបន្ថែមទៀតទេចា៎បាទតកតងព័ត៌មានសេដ្ឋកិច្ចជាបន្តទៀតហ្នឹងគឺលោកអញ្ញាកឹមសវុតដែលជាប្រធានសហព័ន្ធអ្នកនាំអង្គចេញកម្ពុជាហ្នឹងលោកបានមានប្រសាសន៍ថាការនាំអង្គចេញវិស័យស្រូវអង្កររបស់កម្ពុជាគឺថាមុននឹងក្រោយការបោះឆ្នោតនេះនៅតែមានដំណើរការល្អដដែលហើយជាមួយគ្នានោះលោកញ៉ាគាត់បានមានសំណពរទៅដល់គណៈបកដែលទទួលបានអាសនៈច្រើនក៏ដូចជាគណៈបកដែលឈ្នះឆ្នោតនឹងធ្វើម៉េចដោះស្រាយនយោបាយដោយសន្តិវិធីនិងបានឆាប់រហ័សដើម្បីជំរុញឲ្យកំណើនសេដ្ឋកិច្ចកាន់តែរីកចម្រើនបន្ថែមទៀតបាទហើយគណៈពេលនេះសូមតាមដានប្រសាសន៍ទាំងស្រុងរបស់លោកញ៉ាកឹមសវុតដូចទៅបាទបើយើងនិយាយពីខាងវិស័យឯកជនពិសេសស្រូវអង្ករខាងយើងខ្ញុំហ្នឹងគឺខ្ញុំមើលឃើញថាយើងនឹងអាចបន្តនិរន្តរភាពនៃការនាំចេញហ្នឹងមិនអន់ជាងមុនទេប៉ុន្តែចំណុចនេះវាអាស្រ័យទៅលើស្ថិរភាពនយោបាយនិងសវត្ថិភាពសន្តិសុខផ្ទៃក្នុងរបស់កម្ពុជាយើងដែរនិយាយឲ្យចំគឺថាតើការកើតរដ្ឋាភិបាលថ្មីរបស់យើងហ្នឹងកើតបានលឿនបានប៉ុណ្ណាហើយផ្ទៃក្នុងយើងហ្នឹងយើងដោះស្រាយ
ក្រោយការបោះឆ្នោតហ្នឹងគណៈបកដែលឈ្នះឆ្នោតទាំងពីរគឺគណៈបកដែលមានសម្លេងច្រើននិងគណៈបកដែលមានសម្លេងបន្ទាប់ហ្នឹងគាត់អាចចរចាគ្នាដោះស្រាយគ្នាលឿនប៉ុណ្ណាដើម្បីបង្កើតរដ្ឋាភិបាលថ្មីរដ្ឋសភាថ្មីនិងរដ្ឋាភិបាលថ្មីបានល្អកាលណាវាល្អកាលនោះមកគិតដល់ចំណុចនេះគិតត្រឹមពេលនេះខ្ញុំមើលមិនទាន់ឃើញមានចំណុចណាមួយដែលព្រួយបារម្ភឬក៏កង្វល់ខ្លាំងទេអញ្ចឹងណារឿងដែលសំខាន់គឺយើងត្រូវថែរក្សានិរន្តរភាពសេដ្ឋកិច្ចរឿងសំខាន់ប្រសិទ្ធភាពសេដ្ឋកិច្ចហ្នឹងហើយដែលជាកត្តាចម្បងដែលអាចជំរុញទៅលើផ្នែកផ្សេងទៀតជាក់ស្ដែងឧទាហរណ៍ដូចជាការនាំចេញយើងបើកាលណាយើងនាំចេញយើងបានច្រើនណាយើងក្រៅពីក្រុមហ៊ុននាំចេញបុគ្គលិកក៏បានចំណូលកម្មករកសិករហើយនឹងអង្គភាពអ្នករស់ស៊ីផ្សេងទៀតដែលបានចំណូលប្រយោលពីការនាំចេញរបស់យើងដែរអញ្ចឹងយើងអត់មានឃើញអ្វីដែលធ្វើឲ្យព្រួយបារម្ភទេចំពោះរដ្ឋាភិបាលចាស់ឬរដ្ឋាភិបាលថ្មីគឺយើងសង្ឃឹមជឿជាក់ថាគាត់អាចរក្សាសន្តិសុខសុវត្ថិភាពដល់យើងទាំងអស់គ្នាបាននៅទីចុងបញ្ចប់ហ្នឹងគឺខ្ញុំសូមពៀវនាវដល់ប្រជាពលរដ្ឋក៏ដូចជាកម្មករបុគ្គលិកតាមបណ្ដាស្ថាប័នសហគ្រាសទាំងអស់ក៏ដូចជាបុគ្គលិកកម្មកររបស់ក្រុមហ៊ុនយើងខ្ញុំដែរគឺថាសូមឲ្យយើងមកធ្វើការកុំឲ្យព្រួយបារម្ភហើយនៅតែផ្ទះអញ្ចឹងទីមួយនៅផ្ទះយើងបាត់បង់ចំណូលហើយយើងមកធ្វើការយើងកុំឲ្យព្រួយបារម្ភពីរឿងសុវត្ថិភាពសំខាន់គឺយើងធ្វើការហើយយើងរកកន្លែងដែលសម្រាប់ទៀងទាត់យើងជៀសវាងទៅកន្លែងណាដែលមនុស្សជុំអ៊ូអពេកដែលវាអាចជួនកាលមានស្វឹងទៅវាយគ្នាវាយអីវាអាចពិបាកអញ្ចឹងណាហើយយើងត្រូវជឿជាក់ទៅលើរដ្ឋាភិបាលទៅលើអាជ្ញាធរខ្ញុំជឿថាអាជ្ញាធរនិងរដ្ឋាភិបាលគាត់នឹងអាចមានសមត្ថភាពរក្សាស្ថិរភាពនិងសន្តិសុខសុវត្ថិភាពជូនដល់យើងទាំងអស់គ្នាសូមកុំឲ្យព្រួយបារម្ភចាលោកសិមន្ទីបាទនៅនាងរដ្ឋខ្ញុំសូមបញ្ចប់ការរាយការណ៍ខ្ញុំតាមប៉ុណ្ណឹងហើយគណៈពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទចាសូមជម្រាបលាចាប្រិមត្តទស្សនិកជនចាយើងមានព័ត៌មានចុងក្រោយគឺថាមជ្ឈមណ្ឌលជាតិផ្ដល់ឈាមនៅពេលនេះគឺត្រូវការឈាម 50,000 ផ្លោកទៀតដើម្បីបំពេញតម្រូវការសម្រាប់អ្នកជំងឺចាលោកវិជ្ជបណ្ឌិតហុកគឹមចេងតែជាប្រធានមជ្ឈមណ្ឌលជាតិផ្ដល់ឈាមនៅសន្តាគារភ្នំពេញព្រឹកមិញនៅក្នុងឱកាសនៃសិក្ខាសាលាមួយស្ដីពីការប្រស័យតាក់ទងក្នុងការជំរុញផ្សព្វផ្សាយនិងអប់រំអំពីការបរិច្ចាគឈាមដោយស្ម័គ្រចិត្តចាលោកវិជ្ជបណ្ឌិតបានមានប្រសាសន៍ថាតម្រូវការឈាមសម្រាប់អ្នកជំងឺនៅក្នុងមួយថ្ងៃនេះគឺយ៉ាងហោចណាស់150លីត្រហើយដើម្បីបំពេញតម្រូវការសម្រាប់អ្នកជំងឺគឺមជ្ឈមណ្ឌលត្រូវការឈាមប្រមាណជា 50,000 ផ្លោកបន្ថែមទៀតចាលោកចាំដិតបានបញ្ជាក់ថានៅសប្តាហ៍ថ្ងៃនេះមជ្ឈមណ្ឌលជាតិផ្ដល់ឈាមគឺមាននៅ22រាជធានីខេត្តក្រុងចាដូច្នេះបងប្អូនជាពលរដ្ឋដែលមានបំណងស្ម័គ្រចិត្តក្នុងការផ្ដល់ឈាមដើម្បីជួយដល់អ្នកជំងឺទូទៅដែលជាប្រជាពលរដ្ឋកម្ពុជាដែរនោះចាសូមមេត្តាទៅកាន់មជ្ឈមណ្ឌលជាតិផ្ដល់ឈាមដែលមានទីតាំងនៅ22ខេត្តរាជធានីចាប្រិមត្តទស្សនិកជនសម្រាប់ព័ត៌មានអភិវឌ្ឍរបស់យើងខ្ញុំនៅថ្ងៃនេះបានឈានចូលមកដល់ទីបញ្ចប់ហើយចាអរគុណសម្រាប់ការតាមដានទស្សនាហើយយើងវិលមកជួបគ្នាសាជាថ្មីនៅថ្ងៃស្អែកសម្រាប់ពេលនេះខ្ញុំសូមអរគុណនិងសូមជម្រាបលា